Good morning បងប្អូនអើយជម្រាបសួរទាំងអស់គ្នាណែមើលស្មៅវែងវែងត្រឹមជង្គង់ណាណាបាទឃើញណាប៉ណ្ណខ្ញុំអត់កាត់ទុកឲ្យវាទុំស្លឹកវាអឺជាសេះនេះក្របវាឲ្យវាទុំជ្រុះចឹងអត់កាត់ប្រហែលមួយមួយខែនេះគឺវាអត់លូតលាស់អីទៀតទេហ្នឹងបានកាត់ហើយនាំបងប្អូនទៅដើរមើលចាកាតិចបាទហើយមើលស្មៅឡើងពេញវល់ពេកបាក់លបងបាក់អីអស់ហើយជុះសង្ការីមកថ្ងៃមុនបាទហើយមានអីច្រើនទេហ្នឹងគ្រូតាមនិយាយវត្តរឿងរាវព្រោះខ្សែវីដេអូពិបាកធ្វើម្ល៉េះហើយមានការរវល់ក៏អត់ទាន់បានធ្វើបន្តទៅទៀតដែរបាទហើយខែនេះគឺដល់ខែពពាយរីពងហើយបាទហើយស្អីស្អីក៏អត់សូវលូតលាស់មានតែពពាយឯងកំពុងតែផ្កាឃើញទេពូនខ្ញុំបេះយកទៅកច្រាំប្រហុកពងតាផ្លែហើយពងតាក្តាប់ណាពពាយរីពងឃើញទេផ្លេចផ្លេចខ្លួនប៉ិនប៉ិនណានៃអស់មើលអានេះប៉ិនណានៃម៉មម៉មមកជាលក់ប្រហុកនេះផ្កាហើយខែនេះដល់ខែណូនូងរនងឬក៏មួយក៏ណូនងណូងនេះដើមវាធំប៉ិនប៉ិនមេដៃហ៎បាទហើយណែអាផ្លែនេះវាគងខ្ញុំតម្លាក់វាមកហើយជាសេះឲ្យតម្លាក់ទៅប៉ាខ្លះបាក់អស់ពីស្ដាយផងតម្លាចនេះទៅទុកឲ្យវាទុំទៅហើយឃ្លោកក៏ខូចអស់ហើយហើយដល់ពេលនៅនោមហ្នឹងបងប្អូនមើលវាធ្លាក់មករយងរយងអញ្ចឹងដល់ខែនៅនោមដល់ខែពពាយដល់ខែម្ទេសទេសទុំរាល់ថ្ងៃពូនខ្ញុំបេះរាល់ថ្ងៃបាទហើយអានេះក៏វាតំណាំរៀងរុះរោយតិចហើយអានោមពោះវល់ពេកកាត់វាទុកនៅហ្នឹងឯងតាន់បានធ្វើអីទេហើយមើលនៅនងនេះជាង1ម៉ែត្រដល់បាទនេះឃើញនេះធំមកវែងវាធំមកវាវែងហ្មងដឹងជានៅនងឲ្យធ្លាក់មករយងរយូងតាន់បានកាត់ស្លមួយផងណាពូនខ្ញុំកាត់មួយហើយអូមើលល្ពៅល្ពៅខែហ្នឹងល្អបាទនៅសល់ខ្លះខ្លះដែរណាមើលគេបោះពួយមកនេះទៀតល្ពៅពូនខ្ញុំកាត់យកទៅស្លកកោហើយនឹងជាសัตว์ស្អីទេអានេះវាមកជញ្ជក់ផ្កាណូងខែនេះក៏បាច់ស្រោចទឹកហ៎បាច់ស្រោចនោះមើលល្ពៅបាទវាទៅដល់ណាណៃហ៎ក៏អត់ឃើញផ្លែបាទពើពើធំហើយអឺបាទវារៀងកងួតិចវាតិចដែរចាប់ដើមតិចមើលណាមើលអានោមវាកាច់ចឹងបាទវាកញ៉ង់ចឹងវាអត់ចុះទៅក្រោមដល់ទៅកាច់វាចឹងបាក់បាត់ឡូវស្រួយមែនតើបាទហើយអឺមើលផ្កាកុលាបខ្ញុំហ្នឹងផ្កាហ្នឹង
ួរនេះដាក់ផ្កាកុលាបហើយនឹងដើមសាគូដាក់គ្រាប់នេះមើលស្មៅទុកឲ្យវាផ្កាហ្នឹងឲ្យវាជ្រុះគ្រាប់មានអីទេមានជាការច្បារដំណាំហ្នឹងខ្ញុំដាំដោះទៅអាដោះស្រីជីវភាពអូមើលអនុងអនុងឯនេះមើលនេះធ្លាក់មករយងរយងបាទហើយខ្ចប់ខ្ជុះថ្ងៃមុនហ្នឹងបាទអនុងវាឡើងទៅលើហ្នឹងនេះដើមវាប៉ិនប៉ិនមេដៃហ្នឹងឯនោះនឹងផ្លែនៅខាងលើហ្នឹងនេះអនុងអូមើលផ្លែផ្លែដល់កឯនោះនៅខាងលើអាយិញអាយងច្រើនណាដឹងថាវាល្មមកាត់ស្លោឲ្យដឹងនោះទៅលូកពូលឯនោះអានងស្អីគេក៏វែងវែងម្ល៉េះផ្លែនៅលើដើមឈើឯនោះអូមើលអានោះមើលទៅដូចផ្លែកោបាទអាយិញអាយងល្អណាដើមវាធំនៅទៅតាណាមើលដើមវាធំធំហ្នឹងហ្នឹងវែងវែងល្អហើយក្តាតនេះអត់បានមើលនៅចឹងឯងរែងរែងចាំឆ្នាំក្រោយហើយចំណែកស្ដែកហ្នឹងក៏អស់ផ្លែអស់អីហ៎បាទបេះបេះពួកខ្ញុំបេះសល់មិញហ្នឹងក៏ច្រើនដែរវាធ្វើអញ្ចឹងមែនបើនៅផ្លែបើដាក់ជីតិចទៅវាស្ទុះស្មៅដុះពេញចកាបាទហើយហើយចំណែកអឺឪឡឹកនោះផ្លែស្អុយផ្លែស្អុយបាទដឹងយ៉ាងម៉េចនេះចកាខែនេះក៏នៅបាទអត់ទាន់ងាប់ឡើយទេនឹងនៅលឡើយតែជាមកដល់ហ្នឹងលើកដាក់ក្នុងហ្នឹងស្អំកាស្អូចនេះក្ហមក្ហមខ្លះហ្នឹងបាទដើមល្ហុងអាចក្រៃនេះជាសេះដើមមកកកចាប់ដើមផ្លែហើយនៅ2ឆ្នាំធំថេតផ្កាបាទបាទយីទៅមើលស្រូវស្រែតិចអូដួលអស់ហើយផ្លឹកចេកនេះកាប់ធ្វើសំអស់ហើយប៉ុន្តែនៅស្លឹកទៀតនេះថ្ងៃមុននេះកាប់មកដើមនេះយកទៅស្លមកជូរមានអីឆ្ងាញ់តើអូមើលអានេះវានៅលូតទៀតបាទនេះស្រូវស្រែខ្ញុំគឺដួលអស់ហើយមុំជ្រោតដែរប៉ុន្តែអត់បានជ្រោតជក្របជ្រុះអីអស់ហ្នឹងហើយយកទៅបុកបុកបាទហើយមើលដើមស្នោត្រេតអស់ហ្នឹងដល់ខែខែម្ទេសទុំហើយបាទម្ទេសពូនខ្ញុំបេះទាំងកច្រែងទាំងកច្រែងរាល់ថ្ងៃអត់ទៅនេះធ្វើនេះធ្វើនោះចឹងហ៎បាទហើយតលាប់នេះផ្លែមួយមួយសัตว์វាចេះស៊ីស៊ីក៏ពួនខ្ញុំបេះអស់ហើយ
មិនទាន់ដល់ខែបេះទុំល្អផងមិនបេះអស់ហើយព្រឹកឡើងចេះសើមសើមសបូនសើមបាទរៀងកងូកងូអន្តិចជាស្រ័យបាទត្រឡប់គឺសัตว์វិស៊ីបាទមិនដឹងថាអាសัตว์ណែឃើញទេវិស៊ីអស់អស់មិនមែនកប្រុកទេគឺអាសัตว์ម្យ៉ាងដូចឃ្មុំអញ្ចឹងបាទវិស៊ីគ្រប់គ្រប់គ្រប់អីអាសัตว์នេះខ្លាំងស៊ីបាទតាន់ពេលទុំអីស្រួលបួលផងស៊ីអស់ហើយស៊ីអស់មកជាហៀងមកហៀងស៊ីអស់ទាំងមូលទាំងមូលហ្នឹងធ្លាក់មកតាន់ដល់ខែទុំផងអូខាងលើស៊ីអស់ហើយនោះឃើញអត់មានផ្លែទេអីនោះស៊ីតងល់តងល់អស់ហើយនោះខាងលើអស់លីងនេះមកនេះក៏ស៊ីអស់ហើយនៅថាខាងក្រោមខាងក្រោមបងប្អូនឃើញហើយនេះនៅសតតូងហ្នឹងខាងនោះចឹងដែរនៅសតតូងបេះទៅវាលឿនពេកបាទស្រឡះអស់ហើយវាស៊ីសតតូងទេអានេះអីឃើញហើយនៅសតតូងហើយជិះបេះលឿនណាមើលស៊ីខាងនោះឃើញនេះអូនឃើញនៅសតតូងណានេះចឹងណាឃើញអស់លីងខាងលើស៊ីអស់លីងសល់ទេមើលវាចាប់ផ្ដើមមកស៊ីអានេះទៀតណាស៊ីអានេះអស់លីងអូមើលនេះបាក់បាក់ដល់អូស៊ីអស់ខានមើលលឹងទឹកលឹងស្រឡះអស់គឺជាមើលតានេះរបេះហ្នឹងមើលទៅមិនចឹងអស់ផ្លែអត់មានមើលនេះស៊ីអស់មកជាហៀងទៀតនេះណាអស់លីងសារមកជាហៀងខាងលើស៊ីអស់លីងហ្នឹងមិនសល់អីទេវាមកខំស៊ីក្រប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 មកផ្លែក្រហមក្រហមបាទអូមើលនោះក៏ស៊ីអស់ដែរខាងលើខ្មៅអស់លីងណាមានសល់អីទេបាក់មែកបាក់ធាងអស់នេះអស់លីងចឹងនេះខានមើលប្រហែលថ្ងៃអានេះក៏អស់ដែរអស់លីងហ្នឹង
អូនេះក៏អស់អស់លីងនេះអាសัตว์ស្អីហ្នឹងនេះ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 ឃើញហើយណាសัตว์ហ្នឹងខាងលើបាក់មេឃបាក់ធាងអស់មិនមានទេខាងលើអស់ហ្នឹងបាទអញ្ចឹងប៉ុណ្ណឹងឯងអរគុណច្រើនបាយបាយ